សួរបងប្អូនយើងដែលកំពុងទស្សនាវីដេអូនេះជាមួយនឹង Channel សំណាក់អាំងចឹងយើងបានមកជួបគ្នាជាថ្មីបន្តទៀតហើយមានព័ត៌មានមួយដើម្បីផ្ដល់ជូនទៅកាន់បងប្អូនយើងទស្សនាក្រសួងព័ត៌មានស្នើសុំឲ្យក្រសួងឧស្សាហកម្មនិងសិប្បកម្មដាក់សារព្រមានលើសម្បកកំប៉ុងនិងសម្បកដបផលិតផលគ្រឿងស្រវឹងនេះគឺចេញនៅថ្ងៃនេះទេហើយថ្ងៃទី2ខែឧសភាឆ្នាំ2019ក្រសួងព័រមានបានស្នើសុំឲ្យក្រសួងឧស្សាហកម្មនិងសិប្បកម្មដាក់សារព្រមានលើសម្បកកំប៉ុងនិងសម្បកដបផលិតផលគ្រឿងស្រវឹងដើម្បីដាស់តឿនដល់អ្នកសេពគ្រឿងស្រវឹងឲ្យទទួលទានដោយមានការទទួលខុសត្រូវការស្នើសុំនេះធ្វើឡើងតាមរយៈលិខិតរបស់ក្រសួងព័រមានដែលចុះហត្ថលេខាដោយអាយដាមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័រមានកាលពីថ្ងៃទី30ខែមេសាឆ្នាំ2019ផ្ញើជូនអាយដាមគតិសេដ្ឋាបណ្ឌិតចមប្រសិទ្ធទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មនិងសិប្បកម្មនៅក្នុងលិខិតរបស់អាយដាមខៀវកញ្ញរិទ្ធបានគូបញ្ជាក់ថាដើម្បីទប់ស្កាត់ផលប៉ះពាល់នៃការផ្សព្វផ្សាយពាណិជ្ជកម្មគ្រឿងស្រវឹងនិងដើម្បីការពារអាយុជីវិតរបស់ប្រជាពលរដ្ឋផងនោះកាលពីពេលថ្មីៗនេះឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់បានស្នើឲ្យក្រសួងពលរមៀនសហការជាមួយនឹងក្រសួងស្ថាប័នពាក់ព័ន្ធតម្រូវឲ្យក្រុមហ៊ុនផលិតគ្រឿងស្រវឹងនៅក្នុងស្រុកទាំងអស់ដាក់សារព្រមាននៅលើសម្បកកំប៉ុងនិងសម្បកដបផលិតផលគ្រឿងស្រវឹងជាមួយគ្នានេះក្នុងការដាក់សារព្រមាននៅលើសម្បកកំប៉ុងនិងសម្បកដបផលិតផលគ្រឿងស្រវឹងត្រូវដាក់ថាពីសារគ្រឿងស្រវឹងសូមកុំបើកបរដែលបានជួយបញ្ញាក់អារម្មណ៍អ្នកសេពគ្រឿងស្រវឹងឲ្យទទួលទានដោយមានការទទួលខុសត្រូវជៀសវាងការទទួលទានហួសប្រមាណធ្វើឲ្យប៉ះពាល់ដល់សុខភាពអាយុជីវិតនិងគ្រោះថ្នាក់ចរាចរណ៍ហើយនេះគឺតកតងជាមួយនឹងការចេញថ្មីដែរទេយើងបានដកស្រង់ពីអាកាពេអរគុណបងប្អូនហើយព័ត៌មាននេះមានតែប៉ុណ្្នឹងទេចាំថ្ងៃបន្តបន្តយើងនឹងមានព័ត៌មានថ្មីៗជូនដល់បងប្អូនយើងប្រជាពលរដ្ឋបន្តទៀតផងដែរ